ដែលគិតទៅថាក្តីសោកហ្នឹងព្រោះការពេញចិត្តជាមួយគ្នានឹងអ្វីៗហ្នឹងដែលវាធ្លាប់វាធ្លាប់ត្រេកអរធ្លាប់រីករាយធ្លាប់ពេញចិត្តជាមួយនឹងអ្វីហ្នឹងដល់អញ្ចឹងវាគិតដើម្បីថាឲ្យបានរបស់ហ្នឹងមកបានសោកអញ្ចឹងគឺថាចុះទុនទៅដោយអំណាចនៃការខឹងក្រោធដោយអំណាចនៃក្តីស្អប់ដោយអំណាចនៃការឆ្លោះប្រកែកតោះទែងដោយអំណាចទុច្ចរិតផ្សេងផ្សេងដើម្បីឲ្យបាននៅលោកនៃសេចក្តីសុខឃើញទេហើយលទ្ធផលគឺអត់ទេចឹងទេគឺលោកសមុទ្យៈការកើតឡើងនៃសង្ខារលោកសង្សារវដ្តណាដោយក្នុងរឿងបរោះទុរគតដែលទៅរកណាផ្ការាត្រីណាដើម្បីយកមកជាគ្រឿងជាលក់ណាពីព្រោះផ្កាហ្នឹងមិនមានក្នុងព្រៃអីណាតាពីតាពះទេទាំងគឺថាព្រះជាបានចាត់ចែងដាំហ្នឹងឲ្យថែរក្សាទៅក្នុងចំការផ្ការាត្រីហ្នឹងបលីហៅថាបុផរតៈក្នុងបុផរតៈជាដកណាហ្នឹងឯងហើយខ្មែរយើងនិយាយទៅតាមទម្លាប់ទៅហៅថាការហៅថាដកកំណាគោសអាមកំដកកំគឺក្នុងវចនានុក្រមដាច់លោកពញ្ញុលថាពួរកហមកម៉ាញ់ការដកកំហ្នឹងប្រើជាគ្រឿងជាលក់ហ្នឹងឯងប៉ុន្តែខ្ញុំសុំនិយាយថាផ្ការាត្រីអញ្ចឹងវិញពីព្រោះបលីដាក់ចំមកអញ្ចឹងបុផរតៈណាហ្នឹងឯងក្នុងបុផរតៈជាដកហើយពគាថាក៏មានពោលពាក្យហ្នឹងបរោះទុរគតហ្នឹងពោលអំពីផ្ការាត្រីហ្នឹងតែដោយខ្មែរយើងវាធ្លាប់ណាជាប់តាមសំនៀងថៃមកថៃគេថាដកខំហ្នឹងវាត្រូវតាមបលីបកេរហើយបើខំហ្នឹងវាយប់ណាដកហ្នឹងវាផ្កាផ្កាយប់ហើយខ្មែរយើងមិនក៏ថាផ្ការាត្រីទៅទៅដកខំអីហើយវាអាខខំយប់គេហ្នឹងវាគួខ្មែរយើងហ្នឹងដល់គួសអាមវាមិនទៅខំវាកំទៅវាចេញមកជាដកកំទៅនឹងឯងអញ្ចឹងយើងឥឡូវវាមិនដឹងផ្កានឹងនៅឯណាផងថាទៅក៏មិនដឹងបានផ្កាអីហៅក្រាន់តែថាឥឡូវខ្ញុំសុំថាផ្ការាត្រីប៉ុន្តែខ្មែរយើងធ្លាប់និយាយផ្កាដកកំហើយសម្ដេចក៏ចុះទៅតាមទម្លាប់ហៅអញ្ចឹងទៅក្នុងវចនានុក្រមហ្នឹងប៉ុណ្ណាផ្ការាត្រីបលីអញ្ចឹងណាហើយការនឹងសម្រាប់ប្រើជាគ្រឿងជាលក់ល្អណាស់ហើយភិយានឹងចង់បានសម្ពុតដែលជាលក់ទៅដោយការរាត្រីនឹងទៅលេងមហោស្រពក្នុងពេលរាត្រីហើយវាមិនដឹងទៅបានឯណាក៏ឲ្យប្តីនឹងទៅរោហ្នឹងឯងដល់ទៅពួននឹងត្រូវការអញ្ចឹងទៅក៏ពួននឹងក៏បង្ហើបទៅថាបរិជាមានឲ្យបងទៅធ្វើម៉េចបើអ្នកយាមប្រហែលជាស្រះបោករណីដែលមានអរៈទឹក
ណាហើយមានជាជាអ្នកថែរសានឹងចូលទៅមិនបានចុះដល់ពេលយប់ទៅស្ងាត់តើគេដេកលក់អស់ហើយដល់អញ្ចឹងប្តីនឹងក៏ឃើញថាពួននឹងចង់អញ្ចឹងគឺត្រូវបដូរផ្ដាច់ទៅលួចមកហ្នឹងយប់ដល់ត្រៀតហ្នឹងទៅប៉ះរបងគេឮសូរគេចេះដែរគេធ្វើឲ្យទៅប៉ះរបងវាឮសូរដល់អញ្ចឹងគេថាចៅមើលទៅឃើញនាំគ្នាមកចាប់បាននឹងឯងហើយតែគេចាប់គេមិនទុកឲ្យយើងនៅពេញកម្លាំងទេគេវាយក៏ក្តុកក៏ក្តែកតែត្រួមលែងរើហ្នឹងបានព្រឹកឡើងហ្នឹងវាយព្រះជាប៉ុណ្ណាហ្នឹងឯងក្នុងខ្សែអត់លេខ1380ណាជាបន្តចឹងណាហ្នឹងហើយនៅតែហើយជាមកខ្សែតនឹងទៀតដឹងអីហ្នឹងនៅសំណួរច្រើនហ្នឹងហើយចង់អានជាដកមួយផងឥឡូវជាប់អធិប្បាយធัวសិនចឹងប៉ុណ្ណារឿងផ្ការាត្រីហ្នឹងចំណងជើងជាដកហ្នឹងបុផរតៈជាដកចឹងគឺផ្ការាត្រីហ្នឹងហើយហើយដល់ទៅលួចផ្កាហ្នឹងទៅគេចាប់បានអញ្ចឹងហើយលឹមឡើងព្រះជាឲ្យយកទៅដោតណាយកទៅដោតដោតនឹងដែកអណ្ដោតទាំងនៅកដាលវាអញ្ចឹងហ្នឹងហើយហើយក្អែកហ្នឹងមើលទាំងវាមករោមហើយវាចាប់ចោះភ្នែកនឹងហ្មងចឹងទាំងរស់ហ្នឹងតែងាប់ផងណាមិនមានណាដេញមានណាអីបើគេចងខ្លួនជាប់ឲ្យគេដោតហ្នឹងកំរើកជើងដេញក៏មិនបានកំរើកដៃដេញក៏មិនបានហើយក្អែកហ្នឹងវាឃើញក្របភ្នែកវាមកចឹកណាដែកដូចអាចពុះដូចដែកចឹងមកដូចម្ជុលចឹងក្នុងអដ្ឋថាជាដកហ្នឹងប្រាប់ចឹងប៉ុន្តែបរោះនឹងបានពោលថាមិនជាសេចក្តីទុកសម្រាប់យើងទេអានឹងបានគុណចាស់គិតមើលសេចក្តីទុកតាមផ្លូវចិត្តនឹងមហិមាដល់ប៉ុណ្ណឹងដល់វាខ្លាំងពេកទៅគឺអត់បានយកចិត្តទុកដាក់ថាការដែលគេដោតយើងនឹងដែកអណ្ដោតក្អែកមកចឹកចោះភ្នែកយើងទាំងរស់យើងមិនបានធ្វើទុកក្នុងចិត្តថាជាសេចក្តីទុកទេតែសេចក្តីទុកឈឺចាប់របស់យើងត្រង់ដែលយើងជាប្តីមិនអាចមករកនៅការាត្រីនឹងឯងដើម្បីជលក់សម្ពុតឲ្យនាងសាមារបស់យើងស្លៀកក្នុងពេលរាត្រីក្នុងថ្ងៃនខត្រឹកណាប្រពន្ធឈ្មោះសាមាចឹងណាហើយមិនថាចិត្តទេសាចង់បានណាការាត្រីនឹងទៅឲ្យប្រពន្ធតាក់តែងរាងកាយនឹងឲ្យបានទេណាអត់ទេចឹងណាហ្នឹងឯងត្រូវស្លាប់ទៅនៅនឹងដែកអណ្ដោតនឹងឯងស្លាប់ណាហ្នឹងឯង
ហើយស្លាប់ទៅកើតក្នុងនរកទៀតក្នុងវិជាដកហ្នឹងបញ្ជាក់អំពីបរោះហ្នឹងត្រូវធ្លាក់ក្នុងនរកណាប៉ុន្តែដល់ម៉ៃកាលដែលព្រះអង្គទ្រង់បានត្រាស់ដឹងហ្នឹងគឺបានមកបួសជាភិក្ខុហើយអបសក់ចង់ទៅរកភិក្ខុយាដែលបានគ្នាមុនបួសហ្នឹងនឹកនឹងបានព្រះអង្គសម្ដែងអំពីរឿងរ៉ាវហ្នឹងឲ្យមានចិត្តភ័យខ្លាចតក់ស្លុតចំពោះទុក្ខទោសក្នុងវដ្តសង្សារពីព្រោះវាមានរឿងវិជាតិមុនហ្នឹងគឺត្រូវស្លាប់ហ្នឹងឯងដោយចំណងរបស់ភរិយាហ្នឹងហើយខ្លួនឯងហ្នឹងក៏វាឈឺចាប់ត្រង់ដែលថាជាប្តីមិនអាចរកអីមកឲ្យប្រពន្ធតែចង់ណាតួនាទីរបស់ខ្លួនហ្នឹងឯងហើយបើបានរស់នៅទៅជាទៅរោពីណាមកទៀតឥឡូវវានៅដែកដោតនឹងទៅហើយទៅរោឯណាក្អែកនឹងវាចោះភ្នែកតាំងពីមិនតាន់ងប់ហើយស្លាប់ទៅធ្លាក់នរកអញ្ចឹងបានវិខលោកសង្វេកអញ្ចឹងទៅក៏បន្តបងនៅសក្តីអបសក់នឹងទៅដាប់សច្ចធម៌សម្រាប់មគ្គផលនឹងនៅក្នុងភ្នោះនឹងព្រះអង្គទ្រង់ជ្រាបឧបនិស្ស័យអធិស្ឫយនឹងបានរំដែងរឿងរ៉ាវសង្វេកក្នុងជីវិតនឹងឯងអញ្ចឹងរឿងក្នុងជីវិតនឹងការដែលយើងមិនដឹងនឹងវាចេះតែចង់សាងលោកនឹងឯងឲ្យជាទីត្រេកអរឲ្យជាទីពេញចិត្តនឹងហើយក៏ប្រព្រឹត្តទៅតាមអំណាចនៃសេចក្តីល្ងងតម្រំតែយើងបានមកជួបធัวព្រះអង្គហ្នឹងគុណចាស់ញាតិញោមមើលបានចេះដឹងខ្លះខ្លះហ្នឹងអញ្ចឹងយើងត្រូវប្រឹងទប់ទល់ជាមួយនឹងកិលេសណាកុំឲ្យកិលេសហ្នឹងវាទៅឲ្យវង្វេងជាមួយនឹងណានេះណានោះអីអញ្ចឹងយើងដល់តែមែនទែនទៅសក់ចិត្តចោលព្រះណាហើយកើតទុកសក់ចិត្តជាមួយនឹងមនុស្សដែលមានកិលេសផងស្រីគុណចាស់គិតមើលគួរឲ្យសង្វេគមែនទេណាសេចក្តីល្ងងរបស់មនុស្សយើងរឿងកូនចៅអីអ្នកស្រុកនៅភូមិអីយើងនឹងមានរឿងអីហ្នឹងឯងទៀមទាដើម្បីបានអ្នកដតីហ្នឹងស្រឡាញ់គេមិនស្រឡាញ់ឬក៏គេបែកចិត្តអីទៅចឹងទៅយំទៀមទាចង់បានគេហ្នឹងឲ្យគេមករកខ្លួនឯងអីចឹងហើយអ្នកណាដែលយើងត្រូវការហ្នឹងជាមនុស្សមិនទាំងបានដល់បរតនត្រៃផងមើលជាមនុស្សពេញដោយកិលេសដីល្ងងហ្នឹងហើយយំចង់តែបានឲ្យគេមកហ្នឹងមើលអាការដែលល្ងងរបស់មនុស្សយើងពុទ្ធព្រះអង្គគង់នៅតាមរយៈនៃវធัวបត្រៃបីដកដែលអាចឲ្យយើងស្គាល់ពុទ្ធបានចឹងសម្បីសម័យពុទ្ធកាលហ្នឹងក៏មិនមែនថាបានជួបព្រះអង្គហើយស្គាល់ព្រះអង្គទេតលតែឃើញធัวបានឃើញព្រះអង្គសម្បីតែសពថ្ងៃព្រះអង្គបរិនិព្វានទៅហើយក៏អាចស្គាល់ពុទ្ធបានតាមរយៈនៃបត្រៃបីដកហើយមិនក៏យើងមិនមករស់ស្គាល់ព្រះវាអត់មានឧបនិស្ស័យដូចខ្វះការសែបគ្រប់ខ្វះការណែនាំសពគ្រប់នឹងមានការណែនាំហើយខ្វះឧបនិស្ស័យហើយវាគួរឲ្យ
សំណោះមែនទេណាត្រង់ដែលថាពុទ្ធអត់មករੋហើយទន្ទឹងរង់ចាំមនុស្សដែលមានកិលេសមិនដឹងចិត្តថាយកអីមកប្រៀបមួយព្រះកើតទេណានឹងឯងចឹងប៉ុន្តែដោយអំណាចការដែលយើងអត់ដឹងនឹងវាសម្គាល់ថាដូចជាបេះដូងរបស់ខ្លួនចឹងដូចជាដួងកែវដូចស្អីចឹងគឺថាប្រចាំបាច់ត្រូវតែបានតែនឹងចឹងមើលមើលចឹងធ្លាប់បានហើយតារហូតដល់តែប្រត់ប្រាស់ទៅហើយចង់បានស្អីអានឹងគឺវាឋិតនៅក្នុងសេចក្តីលងងអត់ដឹងគុណគុណដែលមាននៅក្នុងព្រះសម្មាសម្ពុទ្ធគួរដល់ការបូជាបណ្ណាគុណវធัวគុណព្រះអរិយសង្ឃអីអីដែលសម្បូរទៅដោយសិលសមាធិបញ្ញានឹងអត់ដឹងអត់ដឹងអត់ជ្រះថ្លាលុះហើយវាមិនអាចចោលអ្វីអ្វីដែលតណ្ហានឹងវាប្រព្រឹត្តទៅណោះមិនអាចចោលបានណាចឹងវាអត់ដឹងហើយដល់អញ្ចឹងយើងវាមានតែអនិច្ចនឹងឯងចឹងមានតែអនិច្ចហើយក៏មិនមែនថាយើងនឹងវាអស់កិលេសអីទេត្រូវប្រយ័ត្នខ្លួនឯងចឹងទៅវាមានរឿងសោកសៅមានរឿងត្រូវការរបស់ដែលអត់សារៈក្នុងលោកនឹងដែលព្រះអង្គសម្ដែងថាបុគ្គលមានជាតិជ្រាបជាតិធិមរណៈក្តីសៅមកដោយខ្លួនឯងហើយស្វែងរកបុគ្គលដែលមានជាតិជ្រាបជាតិធិមរណៈដីសៅក្តីសៅមកនឹងមកថែមទៀតមានបានទីពឹងឯណាតែព្រះនិព្វានព្រះអង្គលើកឡើងថាមិនមានជាតិជ្រាបជាតិធិមរណៈមិនមានសៅមិនមានសៅមកនឹងដើម្បីស្វែងរកនៅព្រះនិព្វាននឹងបដិបត្តិធម៌ណាកំណត់ដឹងបញ្ញខណ្ឌនឹងទៅតាមពិតបញ្ញខណ្ឌនឹងអត់ទាំងត្រូវការអីសោះនឹងហើយទៅលហេមលហាមលហេមលហាមលហេមលហាមនឹងហើយត្រូវការស្បត្រូវការគ្រប់នឹងតាមពិតជីវិតរបស់យើងនឹងគឺបញ្ញខណ្ឌគ្រប់គ្រប់អង្គគ្រប់គ្រប់គ្នានឹងចិត្តចេតសិករូបហើយចិត្តចេតសិករូបនឹងវាមានត្រូវការអីដោយបរមត្តនឹងណាសម្លឹងមើលការពិតនឹងចឹងពេលវេលាកាន់តែតិចណាស់ហើយដែលយើងបាននៅជួបពធัวជួបប្រសងជួបពុទ្ធអង្គអញ្ចឹងណាមិនមានមកធានាថាបាននៅរស់ដល់ស្អែកអីទេហើយបើយើងនៅអត់តន់បានចេះដឹងអីសោះអញ្ចឹងនៅតែជាប់ជំពាក់វគ្គវិញជាមួយនឹងរបស់ក្នុងលោកនឹងទៀមទាការដែលប្រត់ប្រាស់ទៅឬក៏សក្តីត្រូវការដែលវាអត់បាននឹងហើយជំពាក់វគ្គវិញជាមួយអ្នកដតីនឹងឈឺក្បាលវិលមុខចំពោះទៅកិលេសរបស់គេនឹងវាចេះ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 ដោះស្រាយកិលេសខ្លួនឯងអត់ទេទៅកើតទុកសោកចិត្តនឹងកិលេសរបស់អ្នកដតីអាហ្នឹងដោយអត់ដឹងថាលោកនៃសេចក្តីស្ងប់មួយគឺការដោះស្រាយកិលេសរបស់ខ្លួនអត់ចាំបាច់ទៅស្វែងរកលោកនៃសេចក្តីសុខដោយសារថាទៅដណ្ដើមទៅទៀមទាអំពីអ្នកដតីវាអត់មានចាំបាច់ទៅឆ្លោះទៅដណ្ដើមលោកនៃសេចក្តីសុខពីអ្នកដតីទេលោកនៃសេចក្តីសុខនឹងគឺដោះស្រាយការវង្វេងសេចក្តីល្ងង់ខ្លួនឯងបានគឺបានហើយណាគឺជាកម្មសិទ្ធិលោកនឹងអត់មាននរណាមកដណ្ដើមបានជាដាច់ខាតព្រោះវាជាលោកនៃគំនិតដោយសារតែប្រភេទនៃចិត្តនឹងបរិសុទ្ធមានពលឺភ្លឺស្វាមានការចេះដឹងលុះហើយមួយអង្គមួយអង្គម្នាក់ម្នាក់នឹងរស់នៅក្នុងលោកនៃសេចក្តីស្ងប់ដោយខ្លួនឯង
អានឹងគឺបើសភាពនៃលោកមានអញ្ចឹងតើយើងបដែតដល់យ៉ាងម៉េចអត់គឺឲ្យតែយើងគិតថានឹងទៅដណ្ដើមពីនរណាទៅឆ្លោះទៅប្រកែកទៅតោះទេញអីអញ្ចឹងកុំឲ្យតណ្ហាប្រកបទៅដោយមោហៈទិដ្ឋិមាននេះនឹងវង្វេងច្រឡំទៅស្វែងរកលោកនៃគំនិតដែលគិតតតែងទៅដោយលោភៈរាគៈនឹងកិច្ចមិនរួចពីលោកនៃសេចក្តីចងៀតចងអល់តាមតឹងទេព្រះរិយចេញអំពីលោកនៃការតាមតឹងចងៀតចងអល់លោកនៃការហួងហែងនឹងទៅលយលយចិត្តផុតហើយចិត្តផុតហើយបើយើងមិនតាមទៅទេនឹងវង្វេងហើយតែបាត់ណាតែបាត់នឹងមិនដឹងទៅផ្លូវណាទៅមើលតែទៅបន់អីញាតញោមមកនាំផ្លូវលោកគ្រូអាចារ្យអីហ្នឹងតែអត់ងាកមើលក្រោយណាគេចទៅតណាបាត់វែងផ្លូវហ្នឹងឯងពិបាកទៅទូរស័ព្ទទៀតហ្នឹងហ្នឹងឯងអាហ្នឹងមើលមើលមកនាំផ្លូវស្រស់ស្រស់អញ្ចឹងនៅវែងដែរណាតែភ្នំពេញហ្នឹងតាមមិនទាន់បាត់នឹងបត់ចូលទៅណាបាត់ហ្នឹងឯងហ្នឹងឯងហើយចូលតម្រាំដល់ទៅភាពងងឹតដោយអំណាចនៃមោហៈអញ្ចឹងចឹងណាងាយទេបាត់ស្ងាត់សូន្យអស់នឹងឯងព្រះរយៈចូលទៅក្នុងលោកកតរៈដែលដីព្រះរយៈហើយយើងអត់ដឹងអត់ដឹងគឺអត់ដឹងហើយណាណាគឺមិនងាយទេចឹងមិនងាយបានយល់ដឹងទេដោយពុទ្ធបរិស័ទយើងបានជ្រាបហើយគឺថាបើកុំតែមានប្រត្រៃបីដកកុំតែមានពធគឺយើងអត់ដឹងការពិតនៃជីវិតអីបន្តិចបន្តួចសោះម្ល៉េះហើយធัวប្រតិបត្តិទៅព្រឹត្តទៅដើម្បីស្ងប់ងប់ក៏អត់ដឹងមានតែសេចក្តីត្រូវការគឺថាគុណិតដែលប្រកាន់ថាជាយើងហ្នឹងគឺมันអាចដោះស្រាយបានទេចឹងណាវាព្រឹត្តទៅដោយសេចក្តីត្រូវការឲ្យខ្លួនឯងស្ងប់ទាំងដែលមិនស្ងប់នឹងឯងណាព្រោះសេចក្តីត្រូវការហ្នឹងចឹងបានគូឲ្យយើងយ៉ាងម៉េចបើពធัวនឹងដែលយើងកំពុងតែនៅប្រតិបត្តិនៅសិក្សាអញ្ចឹងណាហើយការដែលនឹងត្រូវចាកលោកនឹងទៅដោយអំណាចមជ្ឈមាហ្នឹងវាមានអញ្ចឹងហ្នឹងឯងអវាទរបស់ព្រះអង្គក៏រំលឹកដាស់តឿនកន្លែងហ្នឹងអច្ឆេវៈកិច្ចមាតប្បង្គកោជាញាមរណង្គសវេណហេណោសង្ករន្តេនមហាសេនេនមជ្ឈនាព្រះអង្គក៏រំលឹកកន្លែងហ្នឹងត្រូវជាយាមដុតកិលេសក្នុងថ្ងៃនេះឯងព្រោះនរណានឹងដឹងថាបានរស់នៅដល់ថ្ងៃស្អែកស្អែកនឹងអត់ស្លាប់ព្រោះការទប់ទល់តតាំងច្បាំងជាមួយនឹងមច្ចរាជដែលមានសេនាដ៏ច្រើននោះមិនមានដល់យើងសោះឡើយហ្នឹងឯងហ្នឹងឯងហើយក្នុងបញ្ហាប៉ុណ្ណឹងដែរខ្ញុំចា៎